ដូចនឹងផងខ្មៅកូជោចេកកូជោឲ្យទៅមើលចាកាបេះអាចាគៀលបេះមកចាំឲ្យទុំជោអញ្ចឹងវាអត់ល្អទេមើលអ្នកចេកអីជោអស់លេងអើយក្តៅហ្នឹងក្តៅខុសធម្មតាកលាតោះខ្លាចដែរមើលតែក្ពើហីអូនអញវាមិនខ្លាចទេសត្វកលាតសត្វក្ពើនោះវាខ្លាចខ្លាញ់មុខឯងណាមុខដូចបីសាច់អាបីសាច់ដូចជានឹងផងដូចជានឹងផងអត់បានបញ្ហាអីអញ្ចឹងមិនក្តៅស្អស់អត់អត់ក្តៅទេសំខាន់ឲ្យតអូនត្រជាក់ទៅបានបងសិតក្តៅហើយណាមួយរៀបបងក៏តាំងត្រជាក់ដែរតែមិនអីទេមួយមកណាតែអូនកេងបានកង្ហាលបើប្រាប់ថាអីគេព្រោះអីជាមនុស្សចាញ់តិចតែពេលនេះហ៎ពេលអូនកេងបានកង្ហាលដូចមុនទៀតហ៎បងហើយដៅនៅវើយពេលនេះបងអាចជាសែកលោឡាបងផ្លាស់ប្ដូរឲ្យដូចមុននេះហើយអ្នកណាមិនដូចពីមុនណានេះពីមុនណាអូនរៀងឲ្យតូចសលូនចឹងគាត់មានខ្យល់ចូលខ្លះតែឥឡូវមើលមៀតខ្លួនចិត្តឆឹងហ្មងតែខ្យល់បន្តិចក៏អត់មកដែរមើលនេះមើលបាយញើសនេះអើយប៉ុនប៉ុនក្របពូតដូចជានឹងផងដូចជានឹងផងណាពូម៉ាហាជួយកាត់អញតិចមើលថ្ងៃស្អែកគឺជាថ្ងៃគុំណាសងសាអញតើអញគួរទិញអីអីនេះណាអញមិនដឹងណាសងសាអីហើយហើយរៀបកដោឲ្យនាងទៅបើកំណត់អញចង់ទិញទូរស័ព្ទដៃអីនាងមិនបានហើយចង់ទិញទូរស័ព្ទឲ្យនាងវិញមកពីសងសាអញថតទុកវាមិនសូវស្អាតសោះអញ្ចឹងអញចង់ទិញទូរស័ព្ទដៃថ្មីឲ្យនាងឥឡូវមើលអញសុំមើលមុខសងសាអីតិចមើលនេះបើតាមកំណត់អញណាមកចំណាយលុយទិញទូរស័ព្ទឲ្យនាងឯងអាមិនចឹងហើយគួរតែឲ្យលុយនេះទៅកែសម្ផស្សនៅកូរ៉េវិញពូម៉ាមានសុខសាយសួស្ដីដូចជានឹងផងដូចជានឹងផងហើយអញ្ជើញមកបានតែគេហ្នឹងគូរូបតែគេហ្នឹងហ៎នេះមកងាយយ
ញុំមែនខ្លួនជាជាងគំនូរគ្មានតែកសចឹងមែនហេញុំឡើងស្អាតដូចតែបសហេគូដូចបិសាចចឹងមែនហេអែនាងកុំខឹងចាំផ្លែមិនដែរដូចអត់នេះខ្ញុំគ្រាន់តែថែមុតសក់ឲ្យរៀងទំនើបហ្នឹងឃើញទេដូចបាក់បាត់គេណាពេញចិត្តអត់ឈ្នះផងដូចឈ្នះផងស្អាតស្អាតណាស់ស្អាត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 គូស្អាតដែរហាយាយហើយលើមើលស្អាតមែនអូយមរៀងសង្ហាគួរឲ្យស្រឡាញ់ឃុំណែចាំច្មោះអូមកដូចកូនចាប់ស្អាតខ្លាំងហើយមកមានមុនស្នេហ៍ក្រាស់តែទោះធម្មយ៉ាងហ៎ខ្លួនឯងគ្មានឃើញតោះអីផងគឺម្នាក់ហ្នឹងញ៉ាយមិនលើមុខដូចជាលងផងណៃដល់យឺនមើលអូយអីមកមើលមើលអូយបងនឹងក៏សង្ហាម្លេះមិនតែមកសង្ហាឲ្យខ្លាំងទៀតប៉ុណ្ណឹងមានអីខ្លាំងទៅចុះប៉ុណ្ណាបានខ្លាំងហ៎នោះនោះមិនគេហៅថាខ្លាំងអូយអូនចោលចិត្តហ៎ដូចជានឹងផងដូចជានឹងផងបងមើលច្រើនមែនបងទៅធ្វើអីហឹមបងបាយឈឺដល់សាយតិចតួចអូខែនេះតែអញ្ចឹងហ៎បងអើយហើយបាយមកបាក់ថ្នាំហ៎អត់ទេខ្ញុំជាអីតាហ៎ទៅជាមកជួយនោះទេនៅកន្លែងនេះមានសេវាកម្មពិសេសលួងលោមអ្នកជំងឺលួងលោមហ៎ខ្ញុំហែកភ្នែកមើលទៅនោះដូចជានឹងផងដូចជានឹងផងអាហារទៅព្រឹកលោកញ៉ាំអីខ្លះអាហារទៅព្រឹកខ្ញុំញ៉ាំសុតនំប៉័ងកាហ្វេហើយនឹងដំណាប់ហើយជាអាហារថ្ងៃត្រង់អាហារថ្ងៃត្រង់ខ្ញុំញ៉ាំសុតត្រីនិងនំប៉័ងហើយជាអាហារពេលល្ងាចហើយពេលល្ងាចខ្ញុំញ៉ាំនំប៉័ងសុតត្រីអឺខ្ញុំគិតថាលោកគួរតែញ៉ាំផ្លែឈើឲ្យបានច្រើនហើយជារៀងរាល់ថ្ងៃជាតិពិសេសហ្នឹងគឺញ៉ាំទាំងសបកហ្នឹងគឺល្អបំផុត
ពីព្រោះថាសបកវាមានគុណប្រយោជន៍ច្រើនមានជាតិប្រូតេអ៊ីនជួយដល់សុខភាពយើងគ្រប់មុខទាំងអស់ផងដែរញ៉ាំផ្លែឈើទាំងសបកចាញ៉ាំសបកចេះមែនទេដូចជាបងដូចជាបងណែអញសួរឯងមួយមើលអើចង់សួរពីអីឯងខ្ពើយមែនណាមិនឯងសួរអញចឹងអាយមកអញ4ឆ្នាំហើយអញដែរឃើញឯងមានសង្សារស្រីណាមកប្អូនអញសោះណាចុះឯងមិនមើលមើលស្អីគេអូចុះអ្នកគូមិនដែរដូចជានឹងផងដូចជានឹងផងនេះគូពេលខ្ញុំឆ្ងល់អើយឆ្ងល់ខ្ញុំឆ្ងល់នេះខ្ញុំនៅមានប្រពន្ធខ្ញុំរាល់ថ្ងៃខ្ញុំព្រើសមអនាម័យកាពីរហូតខ្ញុំមានតែមានកូនទៀតអញ្ចឹងអញ្ចឹងលោកឲ្យប្រាប់ខ្ញុំបានទេថាលោកដែរមានភ្លេចប្រើសមអនាម័យនៅពេលណាមួយអត់លោកសាក់គិតម្ដងទៀតមើលចុះមិនដែរភ្លើឲ្យទៅពុកខ្ញុំព្រើភ្លាមមកអញ្ចឹងគឺមានន័យថាលោកអាចដឹងពីរបៀបប្រើសមអនាម័យច្បាស់ហើយត្រូវទេច្បាស់ហ่ะហើយលោកមានដែរប្រើវាឲ្យជាប់លាប់អត់ខ្ញុំគាត់ប្រាប់ឯណាតែពេលនោះមិនដែរចោលផងខ្ញុំពេលនោះហ្នឹងសំខាន់គឺខ្ញុំឆាប់ចង់ឆាប់ចង់ហ្នឹងហើយឆាប់មិនទៅចាំបាច់ចង់ទៅប៉ិចហ្នឹងហើយឆាប់ស្អីហាបងមិនឆាប់ចឹងនោះមិនចេះហើយអញ្ចឹងជួយលៃបានហីមកលុបឆាប់ចង់អស់ហើយហ្នឹងដូចជានឹងផងអើយយកញ៉ាំដូចជានឹងផង